ជើញចា មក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  មើលមុខអ្នករត់តុកក៏ល្មមអាចស្មានដឹងហើយថារសជាតិអាហារនេះចេញមកចម្លែកថ្នាក់ណា អ្នករត់តុកក៏ស្អាត អាហារក៏ឆ្ងាញ់ចា អូយអូយអូយ ស្លាប់ហើយ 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 អូយ សុំទោសចា នាងខ្ញុំជូតឲ្យណាចា ជូតឲ្យ អូយ ខ្ញុំជូតឲ្យចា វាទៅទឹកឲ្យ ជូតឲ្យ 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 ឈប់ ខ្ញុំឃ្លានហើយ យកដល់នាងខ្វាន់នេះមិនចឹងទេ តន់អាខ្ទើយនេះតដល់នោះហើយនោះ ចាំតែមើលចុះ ហើយត្រង់ណាទេហ៎ ត្រង់ណាទេដែលមើលទៅខ្ទើយហ៎ ស្រីគ្រប់គ្រាន់ចា ស្រីពេញបឹបណា ស្អាតជាងហូលីលីទៀតចា ឃើញនេះនេះ ហើយសង្ស័យផ្ទះនេះគ្មានកញ្ចក់ហើយ អញ្ជើញបាទ អញ្ជើញ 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 តែខ្ញុំពិតជាមិនយល់ពិតមែន អ្នកនាងចង់បើកហាងកាហ្វេធ្វើអី? ស្រីស្អាតស្អាតដូចជាអ្នកនាងខ្វាន់អញ្ចឹង គួរតែធ្វើការអីសនុកសនុក ដូចជាធ្វើលេខាខ្ញុំនោះអី បងលឹងបងហើយនៅទីណា អូអូងុយនៅនេះតា លេងដៃនាងខ្វាន់ឥឡូវនេះភ្លាម អភិរមប្រាប់ឲ្យលេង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 ឯង លេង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 មកលេង អើល្ងងពេកឲ្យដឹងឯងផ្លូវចូលខាងពេក បាទ អរគុណ ភ្លេចខាងពេក ខាងពេក លេងដៃនាងខ្វាន់ភ្លាម លេងលេងលេង យើងលេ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 ង ឡាអបប បើស្អីឯងនេះ ហុយ ខ្ញុំជឿរឿងគ្រប់យ៉ាងពីបងគ្រឿងអស់ហើយ បាទ បើអ្នកនាងខ្វាន់ចង់រកទីតាំងបើកហាងកាហ្វេពិតមែននោះ អ្នកនាងខ្វាន់ប្រាប់នឹងខ្ញុំបានណា អាកញ្ចាននេះវាអាចទៅជួយបាននោះ មួយថ្ងៃគឺបានតែច្រៀងខារ៉ាអូខេ ស៊ីមីក្រូគេអស់ប្រមាណមីក្រូទៅហើយ អ្នកនាងខ្វាន់ណា បើអ្នកនាងជឿវានោះហាងរលំ មនុស្សដូចជាវានេះណា គឺវាធ្វើជាឆ្លាតនេះ តែវាល្ងង អូយ ហើយដូចជាមើលស្រាងយើងចូលពេកហើយវិញ អភិរមមនុស្សដូចជាខណ្ឌនេះណាវិញ គិតល្អធ្វើល្អ ស្នេហ៍មិនស្នេហ៍មួយនឹងមួយ បាទ អ្នកនាងខ្វាន់នេះ បាទ មិនដូចជាឯងនោះទេ ធ្លាប់ត្រូវស្រីតត់ចោលនៅថ្ងៃរៀបការ ហើយត្រូវតែកែចង្រៃដោយការរៀបការនឹងមន់ អូយ ឈួតតែរៀបការនឹងមន់ណា យើងយើងដឹងអស់លីហើយ អើយ ឯងធ្វើម៉េចបានហ្នឹង ណែ មានស្អីក្រៅតែថាអានេះមិនដឹងនោះ អានេះដឹងគ្រប់យ៉ាងទាំងអស់ ដឹងគ្រប់រឿង នេះខ្វាន់ជឿខ្ញុំ ជប់បានឈប់នៅវល់នឹងវាទៀតទៅ បាទ ខ្ញុំថាមនុស្សប្រុសដែលឆ្លងកាត់មង្គលការមួយមកហើយនេះ គឺដូចជាមានមន្ទិលខ្លះ បធអាចចង្រៃ អើយ នោះឯងនិយាយស្អីរបស់ឯង លោកនេះ លោកពីនោះខំឥឡូវខ្ញុំតែកុំធ្វើមនុស្សប្រិយបានទេ បានទេ នេះខ្វាន់ បាទ បាន ខ្ញុំនឹងមិនសំដែងភាពព្រៃផ្សៃចំពោះមុខនេះ ខ្វាន់នេះ មកនេះលឿនឯងបង ចាំមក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  អើយ អាខានេះអើយ អាចាំមើលឯង លោកពីដម លោកខានេះ អុយ ចៅចៅយ៉ាងម៉េចទៅអាកទឿហ៎ យើងអស់ទ្រាំឯង អូ ឯងខ្ពស់ងាប់ហើយនេះ តែឯងទៅធ្វើឲ្យត្រឹមត្រូវណាវិញ ព្រោះឯងកំពុងតែបញ្ចុះបញ្ចូលអ្នកនាងខ្វាន់នោះអីហ៎ ឲ្យជឿយកយកឯងនោះអី ហើយតាមមិនទៅធ្វើមើល តែឯងមិនដែលធ្វើយ៉ាងអញ្ចឹងហ៎ នេះណែ អូ ហើយលេងលេងច្រា ហើយច្រា នេះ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  ច្រា ជួយថ្ងៃនេះហើយ ឯងខ្សែមិនខានទេ អាកន្ទឿណែ អាកន្ទឿ អ្នកដែលស្អុយជីវិតគឺជាឯងទៅវិញទេ អាកន្ទឿ ហងបបចោលបបចោលទៀតទៀតណា ស្អាតជាត្រូវជា អូហូ អូ អាជ្រូកលេងអញ្ចឹងហើយ លេងអញ្ចឹងអាជ្រូកហា ហើយលេងអញ្ចឹងផងអាជ្រូក នេះនេះនេះ អាជ្រូក អាឈិកឈិកឈិក អូយ ស្លាប់ហើយ ស្លាប់ហើយ អូយ ធ្វើមិនទៅនេះល្អមើលដល់ហើយ អូយ ឈប់សិនចា ឈប់សិន ខ្ទេចខ្ទេចអស់ហើយ អូយ ងាប់បដ ாய் អូយ អូយ គិតយ៉ាងម៉េចទៅ គិតយ៉ាងម៉េចទៅ គេគេលុយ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 ខ្ញុំផង អូយ សង្សារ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  ការរឿងធំហើយសង្សារអើយ ការរឿងធំហើយសង្សារ អូយ នៅខាងក្រៅពេលនេះណា សង្គ្រាមដណ្ដើមស្រីផ្ទុះឡើងនៅមុខហាងយើង អូយ ការសង្គ្រាមដណ្ដើមស្រីផ្ទុះនៅមុខហាងយើង ណា ផ្ញើផង ផ្ញើផង ឈូ ជួយផង ជួយផងសង្សារ ទៅជួយ ទៅទៅទៅ ស្អីគេណា តាស្អីគេណា ហាងខ្ញុំមិនមែនជាលៀនប្រយុទ្ធទេណាអ្នកនាង អ្វីក៏មិនថា ខ្ញុំនិយាយឡើងស្គាល់មកស្គាល់កតអស់ទៅហើយ ពួកគេក៏មិនព្រមស្ដាប់ ក៏ទុកឲ្យវាយគ្នាស្លាប់តែម្ដងទេ អូហូយ និយាយស្ដីខ្សុយខ្សុយបែបនេះរបៀបម៉េចណាហេ ភ្ញៀវខ្ញុំនេះបានអស់ហើយ ហើយតើឲ្យខ្ញុំនឹងធ្វើម៉េចវិញ? មិនបាច់បារម្ភទេ រឿងនឹងទុកខ្ញុំចាត់ការឲ្យ ស្មានតលុយអាចទិញបានគ្រប់យ៉ាងមែនទេ? ហាងខ្ញុំមានគេឈ្មោះមកយូរហើយ តែពេលនេះត្រូវមករលាដោយសារតានាង ហើយតើឲ្យខ្ញុំធ្វើម៉េច? ខ្ញុំព្យាយាមហាមហើយតែពួកគេមិនព្រមស្ដាប់ អូយសុកញ្ញាទៅសិនជប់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 គ្នាទៅចាអូយនេះខ្ញុំថាពេលនេះយើងយើងឆាប់ជួយខត់គ្នាទៅមិនអញ្ចឹងទេអាលីលត់អស់ហើយទឹកទីហើយហាងខ្ញុំអូយធំជាងនេះហានេះ ខ្ញុំមិនទៅយ៉ាងណាពេលនេះសុំចាត់ការស្រីម្នាក់នេះមុនប្រសើរជាង អោអូយអាខ្ញុំចាត់ការស្រីវិញហីហ่าអូយម្ដងនេះមកលើប្រុសនាងខ្ញុំគឺត្រូវចាត់ការហើយអញ្ចឹងអូយមកហើយតយមកហើយតយទីងហ៎ខ្ញុំខាំខាំស្វ័យការពារវើយវ៉ាវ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 អូយអើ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 យអាអើយអើយឈាមអូយមានឈាមអូយចាក្រាក់អូយគេចង់ស្លាប់មែនទេហាអូយខ្ញុំត្រូវស្លាប់ទេហាអូយពុកម៉ែអើយពុកម៉ែជួយផង មនុស្សដូចគាត់ឯងអាចចាត់ការស្អីខ្ញុំបានកុំខ្លាំងតែមាត់នោះ មនុស្សដូចខ្ញុំនេះនិយាយមែនធ្វើមែនចាប់មិនខានហឹម នេះគាត់ឯងចង់ធ្វើស្អីខ្ញុំអមរប្រៃ មកនេះលឿន ឆាប់លេងភ្លាមណា អូយអ្នកម៉ាក់អើយ ណែតែឈ្មោះទេអីហា ជួយអ្នកម៉ាក់ជួយ ទីហាខ្ញុំមកលេងតយនេះ អ្នកម៉ាក់ ចឹងតើយើងនេះណាញាក់ភ្នែកជាប់សូតាមពីព្រលឹមយើងទ្រាំឯងលេងបានហើយណានេះម្ដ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 េះ ម្ដេះអ្នកម៉ាក់អ្នកម៉ាក់អូយអ្នកម៉ាក់នេះនេះនេះបាច់បាច់ហើយកាន់អំពត់កាន់អំពត់មកទៀត អូយភ្លាមណាណែណែ អូយអ្នកម៉ាក់អ្នកម៉ាក់អូយ ភ្លាមភ្លាម អូយអូយគូគូអូយមកខ្ញុំអ្នកម៉ាក់អូយអ្នកម៉ាក់មិនយកចិត្តកូនទេ តែនាងនេះមក អ្នកចង់ហើមកូនពេញផ្ទះយ៉ាងម៉េច អូយអ្នកម៉ាក់មិនយកចិត្តកូនមែនហ្នឹងណាអ្នកម៉ាក់ ជាខ្ទើយ អើយអ្នកម៉ាក់មិនដឹងថាខ្ញុំជាគឺជាគឺអូយខ្ញុំមិនខ្ទើយអ្នកម៉ាក់ ហើយ ខ្ទើយទេអ្នកម៉ាក់ នេះនេះលេងខ្ញុំណាចង់នាំខ្ញុំទៅនេះអ្នកលេងខ្ញុំទៅអមរៈប្រៃណែ មកនេះ អ្នកលេងខ្ញុំឥឡូវនេះភ្លាមឡើយខ្ញុំគាត់ឯងចង់នាំខ្ញុំទៅនេះអមរៈប្រៃឈួត ខ្ញុំចង់នាំទៅណាមិនចាំបាច់ចង់ដឹងទេតែវាជាកន្លែងដែលមានតែយើងពីរនាក់មួយទល់នឹងមួយ កុំប្រាប់នេះថាគាត់ឯងកុំគិតឲ្យសោះនេះ អូយស្លាប់ហើយមិនបាញ់បិទទេវាគ្មានស្អីឲ្យខ្ញុំមើលទេម្ដងនេះធានាថានាងមុខតែជាប់ចិត្តមិនខាននោះទេស្អាតឆ្នើមណាស់ទៅមែនទេហ៎ ណែខ្ញុំចូលចិត្តខ្ញុំណាចេញភ្លាមទៅជួយផង អូយធ្ងន់មែនធ្ងន់មែន អមរៈប្រៃអមរៈប្រៃជួយផង ភីមមិញនេះក្មេងក្នុងហាងប្រាប់ថាភីមមកភីមកាត់អីមិនបានជាខ្ញុំហើយភីមមកទីនេះមានធុរៈអីជាមួយខ្ញុំ ខ្ញុំយកលុយមកសងវី មិនបាច់តសបខ្ញុំពេលនេះក៏បានដែរ វីទទួលទៅ ហើយភីមមានលុយចាយហើយ ពិតជាមានមិនបាច់បារម្ភពីខ្ញុំទេខ្ញុំនេះការងារព្រាមខ្ញុំទៅវិញសិនហើយនេះ មិនបានកើតអីតែយំធ្វើអី វីខ្ញុំឃើញនប់និងអ្នកនាងខ្វាន់អូម៉ាចេញទៅជាមួយគ្នា ទៀតហើយមិននឹងបងនប់ទៅជាប់ចិត្តស្អីនិយាយខ្វាន់អូម៉ានឹងសម្បំណាស្អាតហើយតែចរិតយ៉ាំ តំនឹងអ្នកនាងខ្វាន់គេជួបគ្នាញឹកញាប់អីវី អឺខ្ញុំថាភីមកំគិតច្រើនអីអាចគ្មានអ្វីក៏ថាបាន ច្រើនណាស់វីខ្ញុំនឹងព្យាយាមមិនគិតថានប់ច្បាស់ជាមិនបានមានអ្វីដែរវីលើពីនឹងខ្ញុំទៅវិញសិនហើយណាជួនជាខ្ញុំមានការត្រូវធ្វើភៀមចាប់ខ្ញុំជូនទៅណាមិនអីទេណាស់ចៅខ្ញុំចេញទៅធ្វើធរៈខាងក្រៅចំពេលល្មមអូយអមរៈផ្លូវឆ្កួតមកចង់ខ្ញុំធ្វើស្អីខ្ញុំមិនមែនជាអ្នកតទេណាយ៉ាងម៉េចខ្ញុំទ្រាំលេងបានហើយខ្ញុំធ្វើល្អចំពោះនាងគ្រប់យ៉ាងតែនាងមិនភ្ញាក់រលឹកនៅមកអុកលុកខ្ញុំទៀតខ្ញុំអត់ទេណាខ្ញុំនិយាយច្រើននិយាយច្រើនហ៎នៅនិយាយច្រើនខ្ញុំអត់ទេណាដែលខ្ញុំធ្វើបែបនេះពីព្រោះខ្ញុំចង់ឲ្យនាងភ្ញាក់រលឹកតែបើនាងមិនភ្ញាក់រលឹកក៏មិនអីដែរពីព្រោះបើនាងមិនភ្ញាក់រលឹកអ្វីទេខ្ញុំនឹងចាប់នាងដោះខោអាវហើយក៏ឲ្យក្រុមការងាររបស់ខ្ញុំនេះគេមើលឲ្យអស់ម្ដងអើយថ្លង់ណាកាបូរ៉ាហុយកាបូរ៉ាលោកជួយមើលរឿងអាពីដាននេះឲ្យខ្ញុំផងពីព្រោះយ៉ាងណាក៏គឺចិត្តដល់ថ្ងៃបញ្ជូនកិច្ចការឲ្យអតិថិជនទៅហើយហើយក៏នេះទ្វារនេះល្មមដាក់បិទបានហើយបានក្រោផងក្រោផងហ៎ហើយស្ងាត់ នឹងក៏ឡារីករាយណាស់ដែលបានសហការបាទចារីករាយផងណាបាទត្រៀមឃ្លាបានផងណាណែលោកបាទសង្សារនេះហ៎អូហូអៀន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 តាមមើលទៅអៀនខ្លាំងណាស់នេះមានពេលនាំសង្សារតារាលេងអីតែឈួតទេអើយនាំមកបែបនេះតើរ៉ូមែនទិកដែរអីនេះនិយាយនឹងមិនមែនសង្សារខ្ញុំទេអញ្ចឹងហ៎កុំនិយាយច្រើនទៅទៅផ្ទះបានហើយនាំបុគ្គលិកទៅត្រឡប់ទៅផ្ទះផងត្រឡប់ទៅទាំងអស់ហ្នឹងទៅហើយនៅតែពីរនាក់ហ្នឹងអីអាណាណាអៀនអៀនអៀនអូយើងទៅយើងទៅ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 ផ្ទះវិញវិញណែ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 ឲ្យកម្មករមើលកិច្ចការខាងក្រោយអស់ផងពីជូនខ្ញុំត្រឹមនឹងក៏បានដែរមិនអីទេខ្ញុំមិនបានប្រញាប់តាណានោះទេណែប្រកបចិត្តហើយថាអត់អីឲ្យខ្ញុំនិយាយជាមួយនឹងបងដប់ឲ្យទេខ្ញុំអត់អីហើយពិតមែនអាឡូបានបងប្រាណឯណាហ្នឹងអូចៃដន្យខ្ញុំមិនសូវស្រួលខ្លួនទើបខ្ញុំគេងនៅផ្ទះក្រោមជាតិបានទេហើយមិនស្រួលខ្លួនក៏បដាចូលហ្វីសទេថ្ងៃនេះគ្មានការងារមិនចឹងឯងអរគុណដែរច្រើនណាពេលនេះអូននៅក្នុងហារដ្ឋានបងប្រុសចង់ញ៉ាំអីដែរទេចាំអូនទិញតិចឲ្យទេអត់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 អីទេគឺថាម៉ាក់ខ្ញុំត្រៀមបាយម្ហូបទៅឲ្យហើយអរគុណដែរច្រើនហើយអញ្ចឹងខ្ញុំសុំគេងសិនហើយណាមិត្តស្រីខលមកអីវីមិនមែនទេមិត្តភក្តិយើងទៅទៅតាមមើលវីប្រហែលជារវល់ហើយខ្ញុំទៅវិញខ្លួនឯងក៏បានដែរតាល្អដែរមិនអីទេពេលក្រោយជួបគ្នាណាវីដាខ្ញុំប្រាប់ថាមិនស្រួលខ្លួននៅផ្ទះហេតុអីមកដើរអាត់មុខអាត់មាត់នៅទីនេះអឺគឺថា អ្នកនាងយល់រដាកំពុងតែយល់ខុសលើខ្ញុំពីអ្នកហើយនាងស្គាល់ខ្ញុំដែរអូខ្ញុំចាំនាងបានហើយនាងអ្នកបង្ហាញម៉ូដដែលមកដើរក្នុងពិធីក្រុមហ៊ុនខ្ញុំតែចាំម៉េចធ្វើអ្នកបង្ហាញម៉ូដលុយមិនគ្រប់ចៃទៅជាមករកកម្រៃពិសេសចឹងណែដាភីមគេមិនមែនមនុស្សបែបហ្នឹងទេហេតុអីថាមិនមែនមនុស្សបែបហ្នឹងមើលមកក៏ដឹងហើយមកក្រេះអ្នកនាងអ្នកនាងកំពុងតែយល់ខុសជាមួយខ្ញុំនឹងវីខុសហើយយើងពីនេះមិនបានមានស្អីនឹងគ្នាទេមិនបានមានស្អីនឹងគ្នាតែមួយលើកហ្នឹងឯងណែដាឈប់បានហើយទៅជាមួយខ្ញុំឥឡូវនេះអត់ទេណាលេងលេងអូនទៅខ្ញុំសុំទោសណាទៅណាលេងមកនេះលឿនណាដាមកនេះភ្លាមហេតុអីវាក៏ហក់អូនបែបនេះកែទាំងតែអូនបារម្ភពីវាខ្លាំងណាស់ខ្ញុំខ្ញុំចេតនាចង់ខកដាទេតែខ្ញុំមិនចង់ឲ្យដាមិនសប្បាយចិត្តអូនខូចចិត្តដឹងទេអូនស្រឡាញ់ពីណាស់ពីធ្វើបែបនេះស្មើនឹងមិនឲ្យកិត្តិយសអូនទេខ្ញុំទទួលខុសដែលខ្ញុំខកដែរតែខ្ញុំនឹងភីមិនបានមានអ្វីនឹងគ្នាយើងជាមិត្តនឹងគ្នាហើយបើខ្ញុំនៅបកស្រាយឲ្យដាមិនយល់ទៀនខ្ញុំមិនដឹងត្រូវបកស្រាយអ្វីទៀតទេក៏បានដែរលើកនេះអូនមិនខឹងវាក៏បានតែបើមានលើកក្រោយអូនមិនធានាស្បែកមករបស់នាងនឹងទេដាបងប្រុសស្ងាត់ខ្លះទៅក៏ល្អស្រីស្អាតឆ្នើមអើយអើយសប្បាយចិត្តសំណងល្អណាស់ដែលទេវតាចូលខាងខ្ញុំគាត់ឯងស្លាប់មិនខានទេអមរះព្រៃស្លាប់ទេណែលេងលេងស្អីណែក៏លេងតែក្បាលគាត់ឯងនឹងឲ្យស្លាប់ទៅមើលស្អីឲ្យស្លាប់ហ៎ហ៎លេងខ្ញុំឥឡូវនេះណាលេងហ៎លេងលេងខ្ញុំលេងខ្ញុំហ៎លេងហ៎លេងខ្ញុំលេងគាត់ឲ្យចង់ធ្វើអីខ្ញុំអឺថ្ងៃនេះនាងចំខានទេលងទេមែនហ៎ជួយផងណែគាត់ឯងចង់រំលោភខ្ញុំហ៎ណែណែកុំឲ្យសមណាកុំណាជួយផង ភ្លើងឆេះហើយភ្លើងឆេះភ្លើងឆេះហើយភ្លើងឆេះភ្លើងឆេះភ្លើងឆេះអូយអូយស្លាប់ហើយគាត់នេះណែលឿនឡើងរកស្អីមកប្រភ្លើងដែរលឿនឡើងលឿនឡើងឈប់ឈប់ឈប់ទឹកគ្មានទេអាចមានទឹកមិនទៅនេះទៅយកក៏មិនតាន់ទេមិនតាន់ទេដល់ទេឲ្យធ្វើយ៉ាងម៉េចទៅខ្ញុំមិនតាន់ចង់ស្លាប់ទេឲ្យជួយផងអ្នកណាក៏បានដែរជួយផងគាត់ឯងចង់សម្រាប់ខ្ញុំមែនអាចឈួតអើយលេងខ្ញុំតែឲ្យឈប់អ្នកណាទៅរំលោភនាងភ្លើងឆេះបែបនេះនោះស្រាប់ខ្ញុំសិននាងត្រូវជឿចិត្តខ្ញុំណាតែយល់ទេណែជឿចិត្តខ្ញុំនាងត្រូវទុកចិត្តខ្ញុំ លែងខ្ញុំឡើយនេះ លែងខ្ញុំ លែង ខ្ញុំ លែងអូយភ្លើងឆេះអូយភ្លើងឆេះ អត់ភ្លើងឆេះភ្លើងឆេះអូយស្លាប់ហើយគាត់នេះអើយជួយផងជួយផង ណែជឿចិត្តខ្ញុំណានាងត្រូវទុកចិត្តខ្ញុំ ថាម៉េចហ្នឹងអតិថិជនមិនថាថែមនៅឲ្យក្រុមហ៊ុនយើងធ្វើការបន្តហ៎ ខ្ញុំក៏សម្រេចចិត្តដូចគ្នាបានដល់ណាគិតថាមិនឲ្យយើងធ្វើការតទៅទៀតហើយហើយបើលេងទៅធ្វើភ្លើងឆេះការដ្ឋានបែបហ្នឹងឬមួយដោយសារព្រឹកមិញនេះមានអ្នកណាមកទូទាត់សងថ្ងៃខូចខាតចំណុះយើងមានអារម្មណ៍ថា3 4ទ្វេបានដឹងហើយថែមទាំងគិតថាជាបដិហេតុទៀតផងទើបគេឲ្យយើងធ្វើការបន្តទៀតនោះ ខ្ញុំល្មមអាចដឹងហើយថាជានរណា អូស្លាប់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 ខាងក្នុងសែនទំនើបថោមទូលាយសម្បើមណាស់ណអូនខ្វាន់ណ អ្វីដែលខ្ញុំរើងច្បាស់ជាស្អាតច្បាស់ជាឆ្នាំស្រាប់ហើយ អូយយល់ស្រាប់ចាអូយហើយបងជាថាហាងនេះណែច្បាស់ជាតាន់សម័យធំដុំបំផុតហើយណាអូនខ្វាន់ណ ខ្ញុំក៏គិតបែបនឹងដូចគ្នាដែរប៉ុន្តែគឺអឺ ណែត្រង់នេះណាអូនខ្វាន់ណែខាងនេះខាងដាងនេះវាវាដៃពុតនេះណាបងថាខាងក្រៅក៏គួរឲ្យដៃពុតដែរតែអ្វីដែលជាដៃនេះយើងក៏យកមកពុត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 អត់ទៅវានឹងបានមើលទៅវា film money ណា បងក្រែងណែគឺថាខ្ញុំនេះស្ទះបញ្ហាបន្តិចហ្នឹងនេះ ខ្វាន់ខ្វាន់មីងចានខ្វាន់មីងចានខ្វាន់ខ្វាន់តើតើតើវារឿងអីកាត់ឡើងកុំឲ្យខ្ញុំនិយាយនៅពេលនេះអីនេះម៉ាក់មានដឹងទេថាមីងចេញមកអត់ទេពេលនេះបងផននឹងគេលក់ហើយកុំប្រាប់ម៉ាក់អីនេះខ្ញុំមិនចង់ឲ្យម៉ាក់ព្រួយចិត្តទៅផ្ទះយើងវិញទៅចា ជម្រាបលាលោកប៉ូលីសអរគុណច្រើនណាស់បាននិយាយជើងល្អ នេះហើយតែអូនខ្វាន់ណែខ្ចីលុយបងអីអូយអូនខ្វាន់ក៏ដឹងដែរណាអត់ថាអូនខ្វាន់កំពុងតែធ្វើអីអូនខ្វាន់កំពុងតែរត់ឈាមយកពីក្តាមទៅហើយនេះបងពិតជាមិនយល់សោះហើយនេះថាស្រីស្អាតស្អាតមានមានដូចជាអូនខ្វាន់នេះណាហេតុអីអូនខ្វាន់ណាមិនយកលុយណាម៉ាក់ឬខ្ចីលុយណាម៉ាក់មកធ្វើជាដើមទុនទេ ខ្ញុំចង់ឲ្យហាងនេះសាងឡើងដោយកម្លាំងញើសឈាមរបស់ខ្ញុំម៉ាក់ខ្ញុំនឹកបានឃើញថាខ្ញុំនេះមានបានមិនបានស្អាតស្អាតឆ្នាំឆ្នាំពីមួយថ្ងៃទៅមួយថ្ងៃ តែ បងក្រេងបងក្រេងមិនយល់ព្រមក៏មិនបាច់និយាយជាមួយខ្ញុំទៀត អូយ យអើយអូនក្បានណារហូតហើយក្បានបើអញ្ចឹងមកមើលម៉ូតជាមួយគ្នាបានណាខ្ញុំត្រៀមសភៅមកច្រើននេះខ្ញុំនឹងធ្វើហាងនេះឲ្យស្អាតស្អាតឆ្នាំឆ្នាំដូចជាខ្ញុំអញ្ចឹងមកលឿននេះត្រៀមមកហើយហ៎ជួយឆៃតែម្ដងហើយយើងបងត្រូវជួយលេះទៀតហ៎ត្រូវតែជួយបងគ្រីងអូយទៀតហើយនេះគ្រប់យ៉ាងអូយមកបាននេះល្អទេហ៎មកទៅ classic នេះអំនេះចានេះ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 ហើយបើល្អនេះមើលចាំចាំចាំផ្លែគ្រប់ជ្រុងគ្រប់ជ្រោយហើយឃើញไหนមើលទៅលយទាន់សម័យសពនឹងហារបស់ខ្ញុំនេះអូយរចនាម៉ូដដោយជាតិថៃផាណប់ភិផាត់វឌ្ឍនគុណអូយអូយជនជាតិថៃហ៎ផាណប់ពិតជាមិនងាយស្លាប់មែនអាឡូខ្ញុំក៏កំពុងចង់ជួបនាងចំពេលល្មមកន្លែងណានិយាយមកទៅរួចដល់ទៅរួចដល់ហើយនេះគឺថាមើលមុខមាត់តិចស្មានតែបោសអូបបសេះអីតែអ៊ុយស្មានតែការរឿងម្សិលមិញហើយនាងអាចភ្ញាក់រលឹកឯងតែខុសស្រឡះនៅចរិតដូចដើមតោះស្អីបន្តិចក៏ប្រើលុយជះក្បាលធ្វើបែបនេះកុំគិតណាថាខ្ញុំព្រមលើកតោឲ្យនោះទោះតែតែជន់ឲ្យខ្ញុំធ្វើការទៀតតែខ្ញុំក៏គ្មានន័យថាគេមកទោសចិត្តខ្ញុំដែលខ្ញុំព្រមធ្វើការដល់ចប់នេះណាព្រោះតែជាប្រូជិកដែលខ្ញុំធ្វើមកតាំងពីដើមនេះដឹងនេះនិយាយខ្លះទៅមើលទាំងអស់នេះវាកើតមកពីនាងតែម្នាក់អូយអូយចន់ក្បានចេះខ្ញុំចាប់ហើយណៃបើចេះខ្ញុំចាប់ហើយនោះខ្ញុំនឹកបាននិយាយរឿងរបស់ខ្ញុំម្ដងខ្ញុំហៅគាត់ឯងមកនេះព្រោះខ្ញុំមានការងារឲ្យធ្វើចង់ឲ្យគាត់ឯងចេញមកតបតែងហាងកាហ្វេរបស់ខ្ញុំមិនធ្វើដោយសារអ្វីដោយសារមិនចង់ធ្វើនឹងតែខ្ញុំថាគាត់ឯងមិនហ៊ានច្រើនជាងដែលថាប្រកែកនេះគឺច្បាស់ជាកុហកនឹងហើយគាត់ឯងសាកទៅគិតមើលទៅខ្ញុំឲ្យពេលគាត់ឯងចេញមក3ថ្ងៃធានាគាត់ឯងបានថ្លៃតបស្នងចឹងមិនធ្លាប់បានពីមុនមកឲ្យខ្ញុំយកបាច់ផ្កាទៅឲ្យបងភីមអីហេតុអីទៅឬមួយបងវីគិតចាស់ចង់បងភីមអីតែឈួតទេហីបងគ្រាន់តែធ្វើខុសចំពោះគេទើបបងចង់សុំទោសគេហេតុផលតែប៉ុណ្្នឹងមែនទេបើសួរច្រើនបែបនេះណាសម្បត្តិ concert របស់ក្រុមធីងគីនឹងក៏មិនបាច់យកដែរគួរឲ្យស្ដាយនេះសម្បត្តិនេះនៅចប់នឹងវេទិកាហើយសង្ស័យបងត្រូវយកទៅលក់ឲ្យអ្នកផ្សេងវិញអូហូយធ្វើចិត្តក្តៅតកើតម៉ែអាចាំខ្ញុំទៅទិញបាច់ផ្កាឲ្យដល់ផ្ទាល់ក៏បានប៉ុន្តែសុំសម្បត្តិ concert មុនណានេះក្បាលខូចខ្លាំងណាស់អូយអត់ទៅនោះនៅលើបន្ទប់គេហើយមួយម៉ាត់មុនអឹមឡើងអញ្ចឹងខ្ញុំទៅសិនណាគួរឲ្យស្រឡាញ់ខ្លាំងណាស់យាយកំហុយអើយវីវីឯងគិតចង់ធ្វើអីនោះធ្វើអីទៅបងគឺឃើញប្រើស្រីនុនយកបាច់ផ្កាទៅឲ្យភីមប្រច័នទេបងបើប្រច័ននោះហេតុអីទៅមិនចេះមើលថែឲ្យបានល្អទៅឯងនិយាយស្អីឯងគឺបងចូលចិត្តថាខ្ញុំព្រាននារីហើយចុះបងវិញល្អជាងខ្ញុំត្រង់ណាទៅនៅមិនតាន់បែកពីភីមក៏ទៅតាក់ទងនឹងស្រី